្នុងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃនៅប្រទេសប៉ាគីស្ថានប្រធានាធិបតីអ៊ីរ៉ង់លោកអ៊ីប្រាហ៊ីមរ៉ាស៊ីបានចេញការព្រមានខ្លាំងៗថាអ៊ីស្រាអែលនឹងក្លាយទៅជាផេះប្រសិនបើពួកគេប៉ុនប៉ងវាយប្រហារអ៊ីរ៉ង់សារជាថ្មី We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកមេដឹកនាំវ័យ63ឆ្នាំរូបនេះបានទៅដល់ប្រទេសប៉ាគីស្ថានកាលពីថ្ងៃច័ន្ទទី22ខែមេសាដោយក្នុងអំឡុងពេលនោះលោកបានលើកយកប្រធានបទនៃភាពតានតឹងនាពេលថ្មីថ្មីរវាងទីក្រុងតេហេរ៉ង់និងយេរូសាឡិមដើម្បីពិភាក្សាក្នុងប្រតិបត្តិការមួយនៅទីក្រុងពុនយ៉ាបកាលពីថ្ងៃអង្គារសម្ដីរបស់លោកត្រូវបានដកស្រង់ដោយទីភ្នាក់ងារសារព័ត៌មានរដ្ឋ IRNA ដែលនិយាយថាប្រសិនបើរបប Zionist សាងកំហុសម្ដងទៀតហើយហ៊ានវាយប្រហារលើទឹកដីដ៏ពិសិដ្ឋរបស់អ៊ីរ៉ង់មែនស្ថានភាពនឹងខុសមុនហើយយើងមិនច្បាស់ឡើយថារបបនេះនឹងនៅមានរូបរាងទៀតដែរឬអត់យើងនឹងកំទេចពួកគេឲ្យខ្លាយទៅជាផេះភាពតានតឹងបានកើតឡើងដល់ចំណុចកំពូលបន្ទាប់ពីអ៊ីស្រាអែលបើកការវាយប្រហារតាមអាកាសកាលពីថ្ងៃទី11ខែមេសាទៅលើស្ថានកុងស៊ុលអ៊ីរ៉ង់ក្នុងទីក្រុងដាម៉ាស់នៃប្រទេសស៊ីរីដែលបានសម្លាប់មន្ត្រីជាន់ខ្ពស់នៃកងឆ្មាំបដិវត្តអ៊ីស្លាម IRGC ចំនួន7រូបទោះបីជាយ៉ាងណាក៏ដោយទីក្រុងតេហេរ៉ង់បានសងសឹកវិញនៅថ្ងៃទី13ខែមេសាដោយបញ្ជូនយន្តហោះគ្មានមនុស្សបើកនិងបាញ់មីស៊ីលជាច្រើនគ្រាប់ទៅកាន់កូដដៅនានាក្នុងប្រទេសអ៊ីស្រាអែលដំបូងឡើយពិភពលោកបានបង្ហាញក្តីកង្វល់ជាពន់ពេកចំពោះស្ថានភាពយ៉ាងក្តៅគគុកនេះដោយឈានដល់ថ្នាក់គេភ័យខ្លាចថាអាចផ្ទុះសង្គ្រាមទ្រង់ទ្រាយធំទៀតផងប៉ុន្តែកម្ដៅហាក់ថមថយបន្តិចបន្ទាប់ពីអ៊ីរ៉ង់ប្រកាសមិនសងសឹកអ៊ីស្រាអែលយ៉ាងណាគេនៅតែតាមដានរឿងនេះព្រោះថាអ្វីៗអាចកើតឡើងគ្រប់ពេលវេលាបើសិនជាភាគីណាមួយគិតខុសតាមបន្តិច